លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ19ខែពិសាឆ្នាំជូតទោស័កពុទ្ធសករាជ2661ត្រូវនឹងថ្ងៃទី21ខែមេសាឆ្នាំ2661នៅក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចារិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បាននិមន្តទៅកាន់ទីរួមខេត្តបន្ទាយមានជ័យដើម្បីនឹងសួរសុខទុក្ខខ្ញុំស្រីបង្កើតរបស់ព្រះអង្គគ្រូផ្ទាល់ដែលកំពុងតែសម្រាប់ព្យាបាលជំងឺនៅឯមន្ទីរពេទ្យដលែង ក្នុងថ្ងៃដដែលនេះព្រះអង្គគ្រូបាននិមន្តទៅលើកទឹកចិត្តដល់កងកម្លាំងដែលកំពុងតែការពារតាមច្រកព្រំប្រទល់ខេត្តបន្ទាយមានជ័យនិងខេត្តសៀមរាបដែលពួកគាត់បានលះបង់គ្រប់យ៉ាងដើម្បីប្រជាពលរដ្ឋសូមបងប្អូនចូលរួមទប់ស្កាត់ជំងឺកូវីដ-19តាមការណែនាំរបស់ក្រសួងសុខាភិបាលបន្ទាប់មកនាពេលរសៀលព្រះអង្គគ្រូបាននិមន្ត ទៅការរឋានចាងសង់ចំណតរយន្តថ្មីដែលមានទីតាំងជាប់នឹងក្បែរស្ទឹងនេរញ្ជរាចម្លងហើយចំណតរយន្តថ្មីនេះនឹងត្រូវបើកទទួលពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុងពេលដ៏ខ្លីខាងមុខនេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំៗនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណតរយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការេមានតម្លៃ 6,000 រៀលស្មើនឹង1ដុល្លារ5កាក់ និងចូលរួមចាក់ដី1,000,000 25,000 រៀលស្មើនឹង6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ